នេះថ្ងៃទី11អញ្ចឹងចាប់ផ្ដើមសម្អាតបងធំមកគូណាអត់មានឡអគ្គិសនីគេទេប៉ុន្តែឡអ៊ីណុក vacuum បាទអញ្ចឹងចាប់ផ្ដើមសម្អាតពួកគាត់ថ្ងៃនេះសម្អាតលាងដុសឲ្យស្អាតត្រៀមប្រយុទ្ធពីថ្ងៃទី14ទៅគឺគាត់ប្រយុទ្ធរហូតដល់ថ្ងៃទី16បាទចឹងបងប្អូននៅតិនមិនតិនបានកំងជ្រូកខ្វៃទេខ្វៃបាទពីចុងភៅមិនថងទេបាទអាចធ្វើការកំងបានឥឡូវនៅទទួលទៀតណាចឹងបងប្អូនអាចកំងបានចាប់ពីថ្ងៃនេះទៅចង់បានជាសាច់ខ្វៃគីឡូគីឡូក៏បានដែរណាមួយផ្ទាំងមួយផ្ទាំងបាទគឺខ្ញុំចាប់ផ្ដើមធ្វើលក់ទទួលលក់ណាទទួលធ្វើលក់1គីឡូ2គីឡូអីបងប្អូនអាចតម្លាក់លេខបូកទីតាំងមកណាអញ្ចឹងឡនេះបាទចាប់ផ្ដើមត្រៀមឧបយុទ្ធចេញថ្ងៃទី14គឺចាប់ផ្ដើមចេញផ្សែងតាមរន្ធគូតបដាបដាហើយ។